ជំរាបសួរសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាសុខសប្បាយចាមានបងប្អូនយើងជាច្រើនតែងតែផ្ញើសារឬក៏ comment ឬក៏អីអញ្ចឹងមកសួរខ្ញុំថាតើថែរក្សាសម្ផស្សរបៀបម៉េចទៅស្អាតមែនទេចាអញ្ចឹងខ្ញុំមិនមែនជាអ្នកនៅលើវិស័យសម្ផស្សហើយខ្ញុំក៏មិនមែនជាអ្នកលក់លេឬក៏ថែរក្សាសម្ផស្សអីទេចាខ្ញុំអត់ជាមនុស្សដែលបកកាយថែរក្សាសម្ផស្សទេប៉ុន្តែខ្ញុំមានកង្វល់ប៉ុន្មានយ៉ាងដែលខ្ញុំអាចចែករំលែកទៅដល់បងប្អូនស្ត្រីក៏ដូចជាបុរសចាពួកអីផុសៗខ្លះមិនថាខ្លះទេគឺនិយាយទៅពួកយើងគួរតែថែរក្សាសម្ផស្សចាខ្ញុំគិតថាវាជារឿងមួយងាយមែនតើជារូបមន្តបែបធម្មជាតិហ្មងណាចាមានពេលខ្លះពួកយើងមើលរំលងហើយនាំគ្នាទៅប្រើប្រាស់លេប្រើប្រាស់របស់របរថ្លៃមែនតែនចាហើយនេះពេលខ្លះអាចនឹងមានតកែសម្ផស្សអីអញ្ចឹងណាចាតាមការពិតទៅដល់មនុស្សយើងទាំងអស់គ្នាគឺស្អាតបែបជាយើងទោះបីជាយើងខ្មៅស្អាតចាមុខយើងប៉ោងឬក៏ថ្ងាស់យើងតលាយឬក៏របៀបមិនក៏ដោយ anyway គឺយើងស្អាតបែបជាយើងហើយឧទាហរណ៍ថាឡើងជ្រួញហើយយើងចង់ឲ្យវាអត់ជ្រួញមែនទោះបីជាបងប្អូនខំប្រឹងធ្វើយ៉ាងមិនក៏ដោយឥឡូវហ្នឹងវាអត់សូវជ្រួញមែនប៉ុន្តែទៅមុខទៀតយើងនឹងជ្រួញដដែលអ្វីដែលយើងអាចធ្វើបានក្នុងវ័យប៉ុណ្ណឹងឲ្យយើងបានស្អាតបែបវ័យប៉ុណ្ណឹងតែកុំឲ្យវាលើសពីភាពគេថាលើសធ្វើអីធ្វើទៅកុំឲ្យតែលើសទៅហ៎ចាអញ្ចឹងខ្ញុំឧទាហរណ៍តាំងពីក្បាលដល់ចុងជើងឲ្យបងប្អូននៅអ្វីដែលខ្ញុំកំពុងតែធ្វើនឹងចំណេះដឹងដែលខ្ញុំដឹងមកហើយណាមិនមែនជាអ្នកជំនាញទេអូខេអញ្ចឹងចង់ជំរាបបងប្អូនថាមិនមែនជាអ្នកជំនាញបើសិនជាបងប្អូនទាំងអស់គ្នាគិតថាវាមានប្រយោជន៍ហើយវាងាយស្រួលធ្វើតាមក៏ធ្វើចោះចាបើមិនធ្វើតាមអញ្ចឹងធ្វើតាមរបៀបដែលពួកយើងធ្វើឬក៏បងប្អូនណាដែលមានយោបល់ល្អជាងនឹងអីសូមចូលរួមនៅ comment ខាងក្រោមបន្ថែមអីអញ្ចឹងណាចាទី1ពួកយើងវ័យបច្ចេកទេសទៅខ្ញុំគិតដល់ងាយមែនតែនស្បែកមុខក៏ដោយស្បែកខ្លួនយើងក៏ដោយគឺវារមែងតែចាស់ចាវាមិនមែនតែចាស់ហ៎អញ្ចឹងគឺធ្វើឲ្យស្បែកយើងវាមិនស្អាតទៅហ៎ចាអញ្ចឹងគឺយើងគួរណាស់តែអាសាខាត់ហើយខាត់ហ្នឹងមិនមែនតើទិញលេខាត់អីណាឲ្យអស់លុយច្រើនឬក៏អីចឹងទេតាមពិតអារបៀបខាត់បែបធម្មជាតិហ្នឹងខ្ញុំជឿថាបងប្អូនមានទាំងអស់គ្នាហើយអញ្ចឹងខ្ញុំនិយាយជាសម្រាយមកមានន័យថាអាសាខាត់ឧស្សាហ៍ខាត់ចាស្បែកដៃស្បែកខ្លួនក៏យើងអាសាខាត់ស្បែកមុខយើងក៏អាសាខាត់ដែរអញ្ចឹងធម្មតាស្បែកយើងវាសឹករិចរិលចាវាចាស់ចាវាចាស់អញ្ចឹងវាធ្វើអាកោសិកាដែលវាងាប់វានៅលើហ្នឹងអញ្ចឹងវាធ្វើឲ្យយើងរាងស្អាតអញ្ចឹងបើបងប្អូនក្នុងមួយអាទិត្យខ្ញុំបើខ្ញុំហ្មងគឺខ្ញុំមួយអាទិត្យខ្ញុំស្ក្រាបប្រហែលជា3ដងចាខ្ញុំស្ក្រាបមួយថ្ងៃពេលខ្លះស្ក្រាបមួយថ្ងៃម្ដង2ថ្ងៃអីអញ្ចឹងទៅអញ្ចឹងខ្ញុំមកដល់ផ្ទះខ្ញុំរមែងតែលាងសាប៊ូចាលាងចោលហើយខ្ញុំស្ក្រាបហើយបើសិនជាថ្ងៃហ្នឹងខ្ញុំរៀងត្រូវថ្ងៃត្រូវអីច្រើនឬក៏ខ្ញុំចេញក្រៅច្រើនអីចឹងខ្ញុំប្រហែលជាបិទម៉ាស់ចាអានេះហើយប៉ុន្តែខ្ញុំមានទម្លាប់មួយគឺខ្ញុំលាបជាប្រចាំហ្មងហ្នឹងគឺអាម៉ូសិនไนเซอร์គេហៅថាលេចាអញ្ចឹងលេហ្នឹងខ្ញុំអត់ចូលចិត្តលេក្អូបលេស្អីណាលាប4 5ជាន់អីខ្ញុំវាមិនជាប្រមាណទេតែខ្ញុំលាបតែមួយជាន់នេះចប់អញ្ចឹងទៅចាហើយអានេះគឺពាក់ព័ន្ធទៅនឹងស្បែកយើងអញ្ចឹងសង្ឃឹមថាបងប្អូនយើងគឺអាចអាសាស្ក្រាបហើយលាបលេជាប្រចាំថ្ងៃចាហើយចំណែកពេលផឹកឡើងវិញខ្ញុំមិនគិតថាការដែលយើងលាបម្សៅច្រើនក្រាស់អីអស់នឹងទេគឺយើងលាបខ្ញុំហ្មងគឺខ្ញុំលាបលេហើយខ្ញុំលាបតែcushion ណាចាតបបន្តិចទៅម្សៅស្អិតយើងនឹងហាក់ដាក់តែម្សៅផាត់មករួចចេះខ្ញុំងាយអញ្ចឹងឯងតែមនុស្សស្រីតែម្ដងបើស្អាតមែនតើគឺរង្វង់ម្ដុំនេះចាឲ្យនឹងមាត់អញ្ចឹងខ្ញុំជឿថាអានេះមកជុំឯងងុំចេះគូអញ្ចើមចាឲ្យទៅចេះផាត់ណាញ់ផាត់តិចមកនេះកុំផាត់អំពិលពណ៌ចាឲ្យទៅក្រែមគឺជារឿងមួយដែលត្រូវតែមានជាដាច់ខាតនឹងជាប្រចាំថ្ងៃតែម្ដងព្រោះយើងជាអ្នករ៉ូស៊ីដូចខ្ញុំអ្នករ៉ូស៊ីអញ្ចឹងនៅពេលណាមួយដែលយើងអត់មានក្រែមមនុស្សយើងក៏អត់មានក្រែមដូចអ្នកឈឺអញ្ចឹងណាចាអញ្ចឹងអាក្រែមហ្នឹងគឺជារឿងសំខាន់ត្រូវតែមានជាប់កាបូបជាប្រចាំថ្ងៃហ្នឹងចំពោះមនុស្សស្រីខ្ញុំអត់និយាយមនុស្សប្រុសហីណាអូខេអញ្ចឹងតែបើការថែរក្សាស្បែកទាំងស្រីទាំងប្រុសគឺស្រៀងគ្នាអូខេអញ្ចឹងចំពោះសក់ក្បាលម្ដងសក់ណាយើងកុំបដោយវាដល់វាឡើងព្រេងចាហើយអ្នកខ្លះរៀងសក់ជ្រូកតាមពិតខ្ញុំក៏ជ្រូកដែរខ្ញុំឆ្ងល់ខ្ញុំដែរខ្ញុំជ្រូកហូយជ្រូកដល់ពេលហើយទៅខ្ញុំពេលរាល់ពេលដែលខ្ញុំកក់សក់អញ្ចឹងជ្រូកមកឡើងមកកាភ្លូប៉ុន្តែវាដុះមកវិញបងប្អូនដុះរហូតអញ្ចឹងទៅចាការដែលដុះហ្នឹងវាអាចមកថាខ្ញុំមិនសូវគិតច្រើនក្បាលខ្ញុំមិនសូវក្តៅហ្នឹងបានជាដុះសក់ដុះរហូតបើសិនជាតាមការជ្រូកវិញប្រហែលជាតងោលបាត់ហើយអញ្ចឹងខ្ញុំមានវិធីងាយៗខ្លះគឺទី1ខ្ញុំអត់សូវទុកសក់ខ្ញុំដល់ឡើងព្រេងខ្លាំងដល់លមោះ
ឲ្យចឹងណាបងប្អូនមានចាប់អារម្មណ៍ថាពេលដែលយើងទុកក្បាលយើងដល់រមាស់ដល់ឡើងព្រេងដល់ធំក្លិននោះនៅពេលហ្នឹងណាគឺធ្វើឲ្យពេលយើងកក់សក់ម្ដងម្ដងជ្រុះច្រើនណាត្រូវទេអញ្ចឹងយើងកុំទុកវាដល់ពេលហ្នឹងឲ្យសោះទី1ទី2ពេលដែលយើងកក់សក់បងប្អូនណាដែលមានបញ្ហាស្បែកក្បាលដែលដូចថាក្រហមក្រហមហើយទៅឡើងអង្គែឬក៏យើងជ្រុះសក់ច្រើនណាបងប្អូនកុំយកកញ្ចក់អេសណាចាព្រោះកញ្ចក់យើងវាធ្វើឲ្យអាលាត់ស្បែកក្បាលយើងទៅអញ្ចឹងវាធ្វើឲ្យហិតតែជ្រុះលើដើមចាអញ្ចឹងបើសិនជាអាចនៅមុនពេលយើងចូលកក់សក់យើងសិតវាសិនទៅចាយើងសិតវាបន្តិចទៅហើយចាំយើងចូលទៅកក់ហើយនេះយកដៃយើងហ្នឹងណាចាយកដៃយើងហ្នឹងយើងញីវាចាយើងញីវាអញ្ចឹងណាយើងកុំអេសអញ្ចេះតែយើងញីវាវិញនៅពេលដែលយើងញីវាទៅវាអត់អាលាត់ស្បែកក្បាលដោយឲ្យវាមានតម្រូវទេអញ្ចឹងការដែលយើងអេសក្បាលគឺយើងអេសអញ្ចេះចាយើងកុំអេសអញ្ចេះយើងអេសអញ្ចេះគឺធ្វើឲ្យស្បែកក្បាលយើងគឺជ្រុះលើដើមចាហើយអាសាកក់សក់ខ្ញុំចង់ថាអាការដែលយើងកក់សក់នេះណាបើសិនជាយើងមានបញ្ហាយើងត្រូវកក់វាជាប្រចាំមានន័យថាពេលខ្លះសឹងតែកក់រាល់ថ្ងៃពេលខ្លះទៅគឺត្រូវកក់មួយថ្ងៃម្ដងមួយថ្ងៃឯងតែមានអ្នកខ្លះប្រអប់ក្បាលនោះដល់3 4ថ្ងៃអីចឹងទៅទាំងធំក្លិនទាំងឡើងព្រេងទាំងជ្រុះសក់ហើយចេះតែឆ្ងល់ថាថេបានជ្រុះសក់បើទុកវាយូរយូរពេកនោះអីហើយរមាស់ក្បាលណាចាអញ្ចឹងវាធ្វើឲ្យយើងអារម្មណ៍អត់ល្អឯងខ្ញុំអត់ដឹងអ្នកដតីហ្មងឯងប៉ុន្តែបើខ្ញុំតែស្បែកក្បាលស្អិតហើយអត់សុខចិត្តទេមែនតើតបានកក់សក់ហើយសុខចិត្តភ្លាមហើយក្បាលយើងនោះគឺចាប់ដើមស្អិតស្អិតហើយក្តៅក្តៅនោះគឺខ្ញុំអត់ចេះនៅទេអញ្ចឹងបងប្អូនចង់ឲ្យសុខចិត្តណាគឺអាសាកក់សក់ឲ្យស្បែកក្បាលយើងក្អូបឲ្យវាអត់រមាស់អត់អីគឺវាអត់មានអីរំខានទេបងប្អូនសាក់គិតមើលពេលដែលក្បាលយើងរមាស់ហើយវារំខានណាមែនទេអញ្ចឹងយើងកុំទុកវាដល់រមាស់ខ្លាំងឲ្យសោះចាជាពិសេសគឺវ័យប្រហែលប៉ុនខ្ញុំអីហ្នឹងគឺចាប់ដើមមានសក់ស្កូវអីចឹងណាអញ្ចឹងគឺប្រហែលជាអាសារមាស់ដូច្នេះកុំទុកវាដល់យូរយូរពេកហ្នឹងហើយអូខេអញ្ចឹងអានេះគឺបញ្ហាសក់ចាហើយក៏យើងអត់មានចាំបាច់កុំទៅលាបពណ៌លាបអីច្រើនពេកយើងចង់បានដូរពណ៌ដូរតពណ៌ទៅតែបើថាឧទាហរណ៍ថាបងប្អូនបានជាមានសក់មួយដែលស្ងួតហើយខូចហើយអញ្ចឹងណាផ្អាកមួយរយៈចាផ្អាកមួយរយៈរហូតដល់សក់យើងមានសុខភាពល្អឬក៏ដល់ពេលណាដែលយើងកាត់វាចោលហើយអីហើយមានអ្នកខ្លះសក់គ្រាន់ដោះហ่ะមានអ្នកខ្លះសក់ឆាប់ដោះដូចខ្ញុំសក់ឆាប់ដោះមែនតែនលឿនណាព្រោះខ្ញុំចូលចិត្តចងសក់អញ្ចឹងសក់ខ្ញុំដោះលឿនមែនតែនអញ្ចឹងជាហេតុមួយធ្វើឲ្យខ្ញុំអាចលេងម៉ូដបានជាងគេប៉ុន្តែមានអ្នកខ្លះគាត់ចូលចិត្តលេងម៉ូដតែអញ្ចឹងសក់គាត់គ្រាត់ដោះអញ្ចឹងធ្វើឲ្យគាត់ហ្នឹងមានដូចថាមានបញ្ហាចាអញ្ចឹងយល់ល្អមែនតែនកុំលាបពណ៌កុំអីបើសិនជាក្នុងករណីសក់យើងហ្នឹងគ្រាត់ដោះចាអញ្ចឹងមានថាបើយើងអត់ឬក៏យើងឆេះបាត់ទៅវាគ្រាត់ទៅអញ្ចឹងធ្វើឲ្យយើងអត់សប្បាយចិត្តទេត្រូវទេចាអញ្ចឹងអានេះមួយដែរដែលជាបញ្ហាហ្នឹងឯងតែបើឧទាហរណ៍ថាសក់យើងមានបញ្ហាហើយណាបងប្អូនកុំរេទៅរេមកកុំស្លន់ស្លោអីទាំងអស់គឺផ្អាកអ្វីៗទាំងអស់ហើយចាញីក្បាលធម្មតាព្រើណាទៅអត់មានបញ្ហាគឺយើងព្រើអាមួយហ្នឹងអញ្ចឹងទៅចាហើយតែពន់ទៅនឹងអ្វីដែលខ្ញុំគិតថាធ្វើឲ្យសម្រស់យើងស្អាតធ្វើឲ្យយើងស្អាតតែម្ដងហ្នឹងណាអ្វីដែលសំខាន់ជាងគេអារឿងម៉ាក់និយាយហ្នឹងមកជុំឯងងុំគឺមុខយើងញញឹមចាចិត្តយើងស្អាតគឺសប្បាយចិត្តធ្វើចិត្តយើងសម្អាតកាយយើងសម្អាតចិត្តមានការអីមួយកុំគួនកុំខឹងកុំអីហើយគេងឲ្យគ្រប់ចាគេងឲ្យគ្រប់គឺជួយបានច្រើនមែនតែនចាការកាគេងគ្រប់ហ្នឹងគឺជួយឲ្យកត្តាសុខភាពទាំងផ្លូវកាយទាំងផ្លូវចិត្តចាទាំងអាកោសិកាងាប់រស់អីណាណីហ្នឹងគឺវាល្អជាងធម្មតាចឹងហ្មងតែមនុស្សដែលគាត់ចាស់ជាងអាយុនឹងភាកច្រើនគឺគាត់គេងអត់សូវគ្រប់ទេគេងអត់សូវបានចាអញ្ចឹងអាឡៃញាកវាខ្មៅហើយទៅវាដកអញ្ចឹងទៅហើយទៅវាឆាប់ជ្រួញឆាប់អីអញ្ចឹងទៅចាខ្ញុំមិនជាអ្នកឯកទេសប៉ុន្តែខ្ញុំគ្រាន់តែដឹងថាការដែលគេងមិនគ្រប់គឺធ្វើឲ្យមនុស្សម្នាក់ហ្នឹងគឺមុខអាប់ហ្មងខ្ញុំបាញ់និយាយអ្នកណានិយាយខ្លួនឯងបើគេងអត់គ្រប់តែ2-3ថ្ងៃគឺមុខហ្នឹងរៀងប្រែហើយលាបម្សៅលាបអីអត់ចូលទេណាចាខ្ញុំមិនដឹងបងប្អូនអញ្ចឹងអរេប៉ុន្តែខ្ញុំជាទូទៅគឺខ្ញុំកំណត់ខ្លួនឯងធ្វើគេងឲ្យបាន8ម៉ោងក្នុងមួយថ្ងៃអីអញ្ចឹងទៅអញ្ចឹងអាភាពស្រស់ថ្លារបស់យើងនឹងគឺការគេងគ្រប់ការញ៉ាំគ្រប់និងការសុខចិត្តនឹងគឺវាជាកត្តាសំខាន់ហើយខ្ញុំធ្វើខ្លួនជាប្រចាំថ្ងៃអ្វីដែលសំខាន់ជាងគេបំផុតគឺចិញ្ចើមហើយជាមួយគឺនិយាយថាមុខភ្នែកហើយជាមួយនឹងមាត់គឺខ្ញុំសំខាន់ពីនឹងច្រើនជាងចំណែកស្បែកមុខខ្ញុំនឹងគឺខ្ញុំមើលថែទួចតិចតួចមិនសូវជាចេះប្រមាណទេចាប៉ុន្តែការស្ក្រាបការលាបលេនឹងរៀងអាសាហើយចំណុចមួយទៀតខ្ញុំអរគុណមិត្តភក្តិខ្ញុំម្នាក់ដែលបានដាស់តឿនខ្ញុំនៅពេលហ្នឹងខ្ញុំអាយុ25ឆ្នាំគាត់បាននិយាយពាក្យមួយម៉ាត់ថា
បើយើងថែសម្ផស្សនៅក្នុងអាយុ25យើងនឹង25ចាបើយើងថែសម្ផស្សអាយុ30អញ្ចឹងណាយើងនឹង30-40អញ្ចឹងខ្ញុំមើលឃើញខ្ញុំខ្លួនឯងខ្ញុំចាប់ដើមភ្នាក់ខ្លួនមកមើលថែសុខភាពអឹមសម្រស់និយាយមកថាសម្រស់ហ្នឹងគឺនៅខ្ញុំអាយុ20ជាងអញ្ចឹងខ្ញុំមើលឃើញខ្លួនឯងហ្នឹងគឺនៅថែរក្សាអាហ្នឹងប្រហែលចាចំណុចមួយទៀត stress មានមនុស្សស្រីធាត់ណាមើលទៅឃើញចាស់ទៅហ៎ចាធាត់គឺឃើញចាស់មែនតើអញ្ចឹងគាត់នឹងតែងតែដូចថាកាន់តែ stress កាន់តែធាត់កាន់តែធាត់កាន់តែ stress អញ្ចឹងយើងដោះស្រាយយ៉ាងម៉េចទទួលយកខ្លួនឯងដែលជាធាត់ទោះបីយើងធាត់ក៏ដោយក៏យើងត្រូវតែងខ្លួនចាតែងខ្លួនមើលឃើញស្អាតបែបធាត់ហ្នឹងទៅយើងលែង stress នៅពេលដែលយើងលែង stress ហ៎គឺយើងនឹងកាត់បន្ថយអាហារជាតិអីផ្អែមជាតិអីបានណាអញ្ចឹងយើងនឹងសក់គីឡូត្រឡប់មកវិញនៅពេលដែលយើងសក់កាន់តែសក់គីឡូគឺយើងកាន់តែមានភាពជឿជាក់លើខ្លួនឯងហើយកាន់តែហ៊ានធ្វើខ្លួនកាន់តែចេះស្លៀកពាក់ចាអញ្ចឹងចំណុចនឹងផងដែរដែលធ្វើឲ្យពួកយើងទាំងអស់គ្នាមើលទៅឃើញក្មេងជាងវ័យចាអញ្ចឹងការញញឹមការសប្បាយចិត្តការស្លៀកពាក់មិនប្រកាសថាតលតាខោអាវថ្លៃបានស្អាតទេប៉ុន្តែការធ្វើខ្លួនបែបសមរម្យសុខសង្គមការស្លៀកពាក់ដែលមិនឆោតឆាយបងប្អូនជឿអត់ថាការស្លៀកពាក់ឆាប់ឆាយគឺស្អាតតែមួយផ្លែទេប៉ុន្តែបើការស្លៀកពាក់ដល់រំទុំសំរុំហ្នឹងគឺស្អាតបានយូរមែនតែនມັນប្រកាសថាខោអាវហ្នឹងថ្លៃទេចាខោអាវហ្នឹងតម្លៃសំរុំក៏ដោយតែសំខាន់លើការធ្វើខ្លួនចាពេលខ្លះយើងខ្ញុំឃើញអ្នកខ្លះគាត់ចេញទៅខាងក្រៅស្អាតតែគាត់ពាក់អាវគេងយប់ចេញទៅឬក៏អីអញ្ចឹងអានេះគឺជាទម្លាប់មួយដែលអត់សូវល្អទេយើងស្អាតប៉ុណ្ណាក៏ដោយបើយើងពាក់អាវគេងយប់ដើរចេញទៅខាងក្រៅផ្ទះសួរថាតើស្អាតនៅកន្លែងណាចាហើយយើងគេគិតថាអើយធ្វើម៉េចទេចាស់ចំណាស់នេះហើយដឹងស្អាតយកទៅឲ្យអ្នកណាទេខ្ញុំលើពាក្យហ្នឹងច្រើនមែនតើប៉ុន្តែខ្ញុំចង់ប្រាប់ថាបើយើងចាស់ហើយយើងនៅតែមិនធ្វើខ្លួនទៀតទេវារឹតតែចាស់គឺចាស់ជាងអាយុប៉ុន្តែបើសិនជាយើងចាស់ហើយយើងងាកមកមើលថែខ្លួនឯងហើយគឺយើងនឹងក្មេងជាងអាយុរបស់យើងបន្តិចចាហើយវាមើលទៅវារៀងការដែលមើលថែខ្លួនឯងហ្នឹងគឺវាមើលទៅឃើញយើងនឹងរៀងអនាម័យរាងកាយសម្បទានរាងល្អចាដល់ពេលអញ្ចឹងក៏យើងទៅណាមកណាធ្វើឲ្យយើងនឹងមានភាពជឿជាក់ផងដែរចាអញ្ចឹងកុំគិតថាការមើលថែខ្លួនហ្នឹងគឺជារឿងមិនល្អឲ្យសោះហើយកុំបដោយខ្លួនឲ្យទៅតាមនឹងឲ្យសោះណាមនុស្សយើងមានវ័យស្អាតរបស់មនុស្សយើងស្អីស្អីស្អាតជាងគេគឺអាយុ30ទៅដល់45ក្នុងមួយជីវិតស្អាតជាងគេគឺវ័យមួយហ្នឹងហ្មងអញ្ចឹងបងប្អូនបដោយឲ្យខ្លួនឯងអាក្រក់នៅក្នុងវ័យហ្នឹងគឺបងប្អូនអត់មានគប់បីមួយជីវិតខ្លួនឯងទេអញ្ចឹងនៅក្នុងកំឡុងពេលមួយហ្នឹងគឺយើងអត់ជ្រួញចាហើយយើងដូចថាវាលែងធំលែងធាត់ទៅណាហើយកំពោះកំពោងអីគឺប៉ុណ្្នឹងឯងអញ្ចឹងយើងចង់សេរីតងន់យើងចង់សេរីស្បែកមុខសេរីអីគឺយើងអាចសេរីបានតែខ្ញុំនៅតែជឿជាក់ថាមនុស្សស្រីនៅក្នុងវ័យហ្នឹងណាគឺមានបញ្ហាច្រើនមែនតើចូលមកក្នុងជីវិតរបស់គាត់ដូច្នេះហើយទឹកតម្រូវឲ្យយើងហ្នឹងត្រូវតែខំប្រឹងចាត្រូវតែខំប្រឹងទទួលយកអ្វីដែលកើតឡើងហើយស្រឡាញ់វាហើយធ្វើចិត្តចាធ្វើចិត្តទទួលយកធ្វើឲ្យយើងស្រស់ស្រាយសប្បាយចិត្តអញ្ចឹងគឺភាពស្រស់ថ្លាដែលចេញពីក្នុងមកក្រៅនេះគឺស្អាតជាងអ្វីទាំងអស់ស្អាតជាងការដែលយើងទៅកែសម្ផស្សស្អាតជាងការដែលយើងទៅចំណាយលុយអត់ប្រយោជន៍ជាច្រើនមានអ្នកខ្លះចំណាយដល់រាប់ពាន់ដល់រាប់ម៉ឺនដុល្លារប៉ុន្តែបើសិនជាគាត់ពិបាកចិត្តចាទោះបីជាបងប្អូនចំណាយរាប់ម៉ឺនដុល្លារក៏ដោយក៏បងប្អូននៅតែមានទឹកមុខស្អាតនៅតែចោមចាមនៅតែអត់ស្អាតមិនដឹងថាធ្វើម៉េចមិនហៅតែស្អាតចាបានអីស្អាតបើយើងបាក់ចិត្តសឹងអី stress មុខកើតទុកចាមុខនោះមុខកើតទុកហ្មងអញ្ចឹងបងប្អូនគឺមានតែស្អាតពីក្នុងទេទើបបានធ្វើឲ្យយើងស្អាតបានយូរហើយស្អាតរហូតហ្មងអញ្ចឹងខ្ញុំសូមលើកទឹកចិត្តឲ្យស្ត្រីទាំងអស់ចាងាកមកមើលខ្លួនឯងងាកមកស្រឡាញ់សម្ផស្សងាកមកថែរក្សាសម្រស់តន់ខ្លួនមានឱកាសថែរក្សាតន់ខ្លួននៅស្អាតកុំបដោយខ្លួនឲ្យសោះចំណុចនឹងមួយចាចំណុចមួយទៀតគឺសូមឲ្យពួកយើងទាំងអស់គ្នាទម្លាប់គេងឲ្យបានគ្រប់គ្រាន់កុំយករឿងអីមកខ្វល់ខ្វាយទំរំខានដំណេកយើងទៅធ្វើឲ្យយើងចាស់ជាងវ័យចាយករឿងអត់បានការយកមកគិតច្រើនពេកដល់ហាក់គេងមិនលក់បក់ញ៉ាំក៏មិនឆ្ងាញ់ទេអញ្ចឹងទៅចាហើយធ្វើម៉េចស្រឡាញ់ខ្លួនឯងឲ្យបានច្រើនធ្វើម៉េចឲ្យខ្លួនឯងសុខចិត្តដែលវាចេញពីក្នុងមកអញ្ចឹងទៅគឺធ្វើឲ្យមនុស្សយើងវាហៅថាស្រស់ថ្លាចាអាហ្នឹងគឺអ្វីមួយដែលស្អាតបំផុតហ្មងដែលពួកយើងត្រូវការទោះបីយើងអត់លាបម្សៅក៏ដោយប៉ុន្តែបើសិនជាយើងស្រស់ថ្លាគឺយើងមើលចេញមកឃើញគេហៅថាសាច់មុខយើងអីគឺវាស្អាតគឺសាច់មុខយើងស្អាតចឹងហ្មងដូចខ្ញុំចឹងសួរថាខ្ញុំស្អាតទេខ្ញុំមិនស្អាតទេខ្ញុំអត់មានអីស្អាតទេបងប្អូនមើលចោលអត់មានអីស្អាតហ្មងសម្រាប់ភ្នែកនេះនឹងត្រូវទៅកាត់ក៏មិនហ៊ានទៅកាត់ដែរចាដោយសារនៅឃើញថាបើទោះជាកាត់ទៅយ៉ាងច្រើនបានត្រឹមតែពាក្យថាផ្លែកប៉ុន្តែបន្តិចទៀតទៅនឹងវាគង់តែទៅជាយើងដដែលហ្នឹងអញ្ចឹងវាដូចអត់មានអីខុសផ្លែកប្រហែលដែរទេចាអញ្ចឹងនៅពេលណាមួយភិញចាក់ភ្នែកចា
យើងដល់វ័យមួយអានេះវាធ្លាក់ចុះមកវាចាក់ភ្នែកយើងណាអញ្ចឹងវាចាញ់តែទឹកភ្នែកទេអញ្ចឹងអាហ្នឹងគឺទោះបីជាមិនក៏ត្រូវតែទៅកែដែរខ្ញុំក៏ទៅដែរចាអាហ្នឹងខ្ញុំគាំទ្រហ្មងអ្នកដែលព្រៃចាក់ភ្នែកហ្នឹងទៅកែទៅចាហើយនៅមានកត្តាមួយចំនួនទៀតឧបមាថាមនុស្សស្រីខ្លះដូចខ្ញុំហ្នឹងគេហៅថាអញ្ចើមកបុតណាអញ្ចឹងខ្ញុំបានព្យាយាមមែនតើតម្រុំតែចេះគូអញ្ចើមអញ្ចឹងមានបងប្អូនស្ត្រីមួយចំនួនអញ្ចើមគាត់គឺមានបញ្ហាហ្មងបងប្អូនទៅផ្លុំទៅសម័យឥឡូវគេមានទាំងផ្លុំមានទាំងតាក់មានទាំង 3D ស្អីណាទេកុំបាច់ចាំបាច់មកចំណាយពេលគូយូរជាងគេគឺអញ្ចើមហើយអញ្ចឹងបើបងប្អូនមកត្រឹមទៅផ្លុំអញ្ចើមអីវាអត់មានធ្វើអីឲ្យយើងដូចថាខូចដល់សុខភាពណាចាខ្ញុំមិនដឹងតិចណូឡូជីមិនអីមិនខ្ញុំអត់ដឹងទេប៉ុន្តែអានេះវាសំខាន់ណាស់អញ្ចឹងបើមិនអាចទៅផ្លុំហើយមើលឲ្យច្បាស់លាស់កុំឲ្យគេផ្លុំកុំឲ្យគេធ្វើខុសឲ្យសោះតើគេធ្វើខុសណាមុខយកអក្រក់មែនតើនឹងគេហៅថាដូចជាអញ្ចឹងខ្ញុំសុំចិត្តបងប្អូនហ្មងលុយអីអាចធ្វើបានបើហាលុយធ្វើចាំនឹងមួយរហូតល្អបន្តិចទៅចាអាហ្នឹងមួយខ្ញុំហ៊ានលើកទឹកចិត្តឲ្យបងប្អូនទៅធ្វើអាហ្នឹងអញ្ចឹងណាចាអញ្ចឹងវាមានលក្ខខណ្ឌពិសេសមួយចំនួនដែលធ្វើឲ្យពួកយើងទាំងអស់គ្នាហ្នឹងគួរតែចាយលុយទៅលើការងារហ្នឹងប៉ុន្តែបើសិនជាយើងបានជាស្អាតទៅហើយយើងទៅចាយលុយស្អីណាកែឲ្យខុសពីតែជំរងយើងអាការកែសម្ផស្សគាត់ទៅធ្វើយើងផ្លែកមិនមែនធ្វើយើងស្អាតទេណាចាអញ្ចឹងផ្លែកនឹងផ្លែកផ្លែទេណាដល់បន្ទាប់មកទៀតទៅយើងដែរឡងអញ្ចឹងគិតពិចារណាឡើងវិញគិតរៀងវែងបន្តិចទៅចាអញ្ចឹងគួរធ្វើឬក៏មិនគួរធ្វើបងប្អូនពិចារណាឡើងវិញចាការកែសម្ផស្សមិនមែនរឿងអាក្រក់ទេប៉ុន្តែវានៅក្នុងក្រិតក្រមមួយកុំឲ្យប៉ះពាល់ដល់សុខភាពកុំឲ្យមានពាក្យថាលើសទៅគឺអូខេចាគឺល្អព្រោះម្នាក់អ្នកដែលគាត់កែសម្ផស្សគឺគាត់មានហេតុផលរបស់គាត់ប្រហែលជាគាត់មានបញ្ហាអីមួយទើបគាត់ទៅកែព្រោះមនុស្សជាទូទៅមិនងាយនឹងធ្វើខ្លួនឯងឈឺសាច់ទេត្រូវទេចាអញ្ចឹងខ្ញុំទោះបីជាគាត់កែសម្ផស្សក៏ខ្ញុំនៅគិតថាគេមានហេតុផលរបស់គេហើយបានជាគេទៅធ្វើចាគេខ្លះហានខ្ញុំអត់ហ៊ានទេហ្នឹងហើយអញ្ចឹងខ្ញុំក៏មិនហ៊ាននិយាយថាអ្នកកែសម្ផស្សគាត់មិនល្អឬក៏កន្លែងកែសម្ផស្សមិនល្អទេប៉ុន្តែខ្ញុំលើកទឹកចិត្តឲ្យមនុស្សស្រីយើងទាំងអស់គ្នាស្អាតពីក្នុងអានោះទឹកมันស្អាតបានយូរចាអរគុណច្រើនសង្ឃឹមថាវីដេអូខ្ញុំនេះអាចជួយឲ្យបងប្អូនទាំងអស់គ្នាអាចងាកមកមើលថែសុខភាពនិងសម្រស់របស់ខ្លួនឯងឲ្យបានច្រើនជាងនឹងបន្តិចចាដើម្បីឲ្យទាំងអស់គ្នាបានស្អាតទាំងអស់គ្នាអូខេចាអរគុណ